ូមជម្រាបសួរពុកម៉ែបងប្អូនបាទជួបគ្នាជាថ្មីទៀតហើយជាមួយខ្ញុំបាទសុខហេងបាទថ្ងៃនេះបាទធ្វើការយកឡានមួយគ្រឿងមកធ្វើការឡាយចែកជូនពុកម៉ែបងប្អូនបាទជាមួយនឹង CRV ស្រីឆ្នាំ2000បាទពុកម៉ែបងប្អូនដែលមានចំណាប់អារម្មណ៍ក្នុងការប្រើប្រាស់ប្រភេទឡាន Honda CRV បាទ complex ជាមួយនឹង Honda CRV ស្រីឆ្នាំ2000បាទឡាននេះផងដែរសូមជម្រាបជូនពុកម៉ែបងប្អូនថាអត់មានប្រវត្តិបុកប៉ះកាត់តឬស្ងោតឆ្នាំទេបាទបាទហើយជាមួយនឹងផ្លាកលេខខ្ពស់បាទចង្គៀងភ្លឺថ្លាបាទទឹកថ្នាំនេះគឺនៅស្អាតមួយជុំបាទពុកម៉ែបងប្អូនបានឃើញហើយបាទទឹកថ្នាំនៅស្អាតមួយជុំបាទជាមួយនឹងការដូរយ៉ាន់បាទលេងយ៉ាន់ក្នុងសបកថ្មីហើយជាស្រេចបាទពុកម៉ែបងប្អូនបានឃើញហើយជាមួយនឹងសបកថ្មីបាទសូមបញ្ជាក់ផងដែរថាឡាននេះគឺឯកសារគ្រប់បាទពុកម៉ែបងប្អូនបាទជាមួយនឹងទឹកថ្នាំស្អាតមួយជុំបាទពុកម៉ែបងប្អូនបានឃើញហើយគឺនៅថ្មីហាប់ណែនល្អតែម្ដងបាទគឺថ្មីហាប់ណែនល្អតែម្ដងជាមួយនឹងសាច់ដែកអែមណាស់បាទពុកម៉ែបងប្អូនបានឃើញហើយបាទទឹកថ្នាំបាទសបក4គ្រាប់នៅថ្មីបាទជាមួយនឹងស្របកង់សម្ពួរហើយជាស្រេចបាទជាមួយនឹងស្ទប់នៅសេនទាំងអស់បាទមួយជុំគឺនៅស្ទប់សេនទាំងអស់ម្ដងបាទជាមួយនឹងទឹកថ្នាំគឺនៅស្អាតអញ្ចឹងពុកម៉ែបងប្អូនដែលយកឡាននេះទៅទិញទៅគឺมันពិបាកក្នុងការរៀបចំទេគឺយកទៅប្រើតែម្ដងបាទជាមួយនឹងឡានមួយគ្រឿងនេះហើយពិសេសគឺស្រីឆ្នាំខ្ពស់តែម្ដងបាទស្រីឆ្នាំ2000បាទឆ្នាំខ្ពស់តែម្ដងអញ្ចឹងសម្រាប់ពុកម៉ែបងប្អូនដែលចង់បានប្រភេទឡានស្រីឆ្នាំ2000បាទគំពេចជាមួយនឹង CRV បាទឆ្នាំ2000នេះបាទទំនុកចិត្តខ្ពស់ក្នុងការប្រើប្រាស់បាទជាមួយនឹងទឹកថ្នាំស្អាតឡានស្អាតបាទសាច់ដែកស្អាតបាទពុកម៉ែបងប្អូនបានឃើញហើយនៅថ្មីហាប់ណែនតែម្ដងបាទអត់មានទាស់ទេបាទជាមួយនឹងម៉ាស៊ីនត្រជាក់ជើងក្រមហាប់ណែនល្អបាទពុកម៉ែមិនឃើញហើយបាទម៉ាស៊ីនត្រជាក់ជើងក្រមហាប់ណែនល្អតែម្ដងបាទឡាននេះតែតម្លៃធូរថ្លៃទេបាទលក់ចែកជូនពុកម៉ែបងប្អូនក្នុងតម្លៃធូរធូរទេបាទសម្រាប់ពុកម៉ែបងប្អូនយកទៅប្រើប្រាស់ពិតជាអត់ខុសបំណងឡើយជាមួយនឹងប្រភេទឡានមួយគ្រឿងនេះអញ្ចឹងខ្ញុំនឹងធ្វើការបង្ហាញផ្នែកប្លុកសិនបាទចែកជូនពុកម៉ែបងប្អូនបាទផ្នែកប្លុកសិនម៉ែបងប្អូនបានឃើញហើយជាមួយនឹងប្លុកសិនបាទថ្មីហាប់ណែនល្អតែម្ដងជាមួយនឹងសាច់ដែកជាមួយនឹងសាច់ជ័របាទអត់មានបាក់បែកបាទម៉ាស៊ីនអីគឺហាប់ណែនល្អជាមួយនឹងម៉ាស៊ីនស្ងាត់បាទកម្លាំងប្រាប់លេខខ្លាំងបាទរត់ស្រួលតែម្ដងបាទសាច់ដែកនេះអែមបាទអត់មានខូចខាតចំណុចណាទេបាទនៅថ្មីបាទកម្លាំងម៉ាស៊ីនខ្លាំងតែម្ដងបាទកម្លាំងម៉ាស៊ីនខ្លាំងតែម្ដងបាទងាយស្រួលក្នុងការប្រើប្រាស់ពូឡានេះគឺប្រើប្រាស់ប្រភេទលេខអូតូបាទពុកម៉ែបងប្អូនបាទជាមួយនឹងឯកសារគ្រប់បាទពុនពីឆ្នាំ2020ហើយនៅមញ៉ែតស៊ីនតែម្ដងបាទអែមតែម្ដងបាទជាមួយនឹងសាច់ជ័របាទពុកម៉ែបងប្អូនបានឃើញហើយជាមួយនឹងសាច់ជ័រតាប់ឡូហាប់ណែនល្អតែម្ដងបាទពុកម៉ែបងប្អូនបានឃើញហើយបាទសាច់ជាន់នេះគឺអត់មានបុកអត់មានប៉ះឬក៏អត់មានបាក់បែកចំណុចណាទេបាទគឺនៅថ្មីស្អាតតែម្ដងជាមួយនឹងស្រោមចង្កូតបាទនៅហាប់ណែនជាមួយនឹងកុងតាកឡូកុងតាសាំងនេះគឺនៅដំណើរការល្អទាំងអស់បាទពុកម៉ែបងប្អូនបានឃើញហើយជាមួយនឹងការប្រើប្រាស់ប្រភេទមញ៉េ DVD ហើយនឹងការបិទបើកវ៉ូលីមម៉ាស៊ីនត្រជាក់គឺនៅដំណើរការល្អទាំងអស់តែម្ដងបាទជាមួយនឹងសាច់ជាន់គឺនៅហាប់ណែនបាទមិនទាន់មានការស្លេកស្លោបាក់បែកខូចចំណុចណាទេបាទមិនទាន់មានការបាក់បែកស្លេកស្លក់ទេបាទពុកម៉ែបងប្អូនបានឃើញហើយគឺនៅហាប់ណែនល្អតែម្ដងបាទជាមួយនឹងស្រោមពូកកម្មញៃស៊ីនបាទពុកម៉ែបងប្អូនបានឃើញហើយបាទស្រោមពូកកម្មញៃស៊ីនបាទទុនបាទនិយាយទុនងាយស្រួលក្នុងការប្រើប្រាស់បាទជាងសម្រាប់ពុកម៉ែបងប្អូនដែលកំពុងរកទិញឡានយកទៅប្រើប្រាស់បាទគុំភ្លេចជាមួយនឹង Honda CRV បាទលក់ទូទូបាទចែកជូនពុកម៉ែបងប្អូនលក់ក្នុងតម្លៃទូទូទេប
បាទពុកម៉ែបងប្អូនយើងទៅប្រើប្រាស់ពិតជាមិនខុសបំណងឡើយជាមួយនឹងគំនាស CV នេះបាទម៉ាស៊ីន M បាទឯកសារគ្រប់បាទតម្លៃធូរធូរលក់ចែកជូនពុកម៉ែបងប្អូនយកទៅប្រើប្រាស់បាទពុកម៉ែបងប្អូនដែលមានចំណាប់អារម្មណ៍ក៏ផ្លេចខលសាកសួរដែលមានលេខទូរស័ព្ទខ្ញុំបាទនៅក្នុងក្រុមនៃវីដេអូឬក៏ពុកម៉ែបងប្អូនអាចមកមើលឡានដល់ទីតាំងផ្ទាល់បាទធ្វើការបញ្ចុះតម្លៃធូរធូរបាទចែកជូនពុកម៉ែបងប្អូនលក់ធូរធូរចែកជូនពុកម៉ែបងប្អូនបាទដើម្បីបានយកទៅប្រើប្រាស់ជាមួយនឹងឡានគ្រឿងនេះអញ្ចឹងពុកម៉ែបងប្អូនអាចមកមើលដល់ទីតាំងផ្ទាល់តែប្រងធ្វើការបញ្ចុះតម្លៃចែកជូនពុកម៉ែបងប្អូនភ្លាមៗបាទតម្លៃធូរធូរបាទបញ្ចុះតម្លៃភ្លាមៗតែម្ដងបាទជាមួយនឹងតម្លៃឡានធូរធូរបាទលក់ចែកជូនពុកម៉ែបងប្អូនបាទនៅអែមណាបាទពុកម៉ែបងប្អូនបានឃើញហើយគឺនៅថ្មីអែមតែម្ដងបាទអញ្ចឹងពុកម៉ែបងប្អូនដែលតាមដានផងហើយខ្ញុំភ្លេចជួយចុច like ឬចុចចំណឹងដើម្បីបន្តការតាមដានវីដេអូខ្ញុំបាទថ្មីៗជារៀងរាល់ថ្ងៃបាទ